ប្រធានាធិបតីបេដុងដៃវ៉ូឡូឌីមៀរ ហ្សេឡែនស្គី វាយរំបើកឃុំការពាររបស់អត្រីខ្លាឃុំតកបាត់ទៅហើយនៅភាគខាងត្បូងនិងភាគខាងកើតទាំងមេការពារជារុស្ស៊ីអួតក្តែងក្តែងមិនទាន់ផុតពីមាត់ផងដែរថាតបអ៊ុយក្រែនចិត្តអខ្យល់តដៃលេងកើតនោះដើម្បីគ្រប់គ្រងនៃការអះអាងរបស់ខ្លួនយោធាអ៊ុយក្រែនកាលពីថ្ងៃពុធម្សិលមិញនេះបានបញ្ចេញវីដេអូបញ្ជាក់ឲ្យឃើញអំពីទិសរបស់ខ្លួនបានក្រវីនិងលើកទង់ជាតិយ៉ាងសប្បាយរីករាយពេលរំដោះភូមិមួយនៅក្នុងភាគខាងកើតអំពីកណ្ដាប់ដៃរបស់តបរុស្ស៊ីមកវិញភូមិនេះគឺជាផ្នែកមួយនៃទីតាំងតូចតូចនានារបស់ជនបទដែលអ៊ុយក្រែនប្រកាសថាបានបណ្ដេញខ្មាំងឆ្លៀនពៀនឲ្យរត់បាត់ជើងសອບព្រាតទៅវិញកងទ័ពអ៊ុយក្រែនកំពុងតែបុកចូលទៅមុខនៅកូនតំបន់មួយដែលស្ថិតនៅក្នុងតំបន់ Zaporizhia ផងដែរក្រោយបើកការវាយបក10សប្តាហ៍កន្លងមកនេះសេចក្តីរាយការណ៍អំពីជ័យជំនះផ្ទួនផ្ទួនរបស់អ៊ុយក្រែននេះគឺលេចមានឡើងមិនយូរប៉ុន្មានបន្ទាប់ពីលោកស៊ីជីសេគូរដ្ឋមន្ត្រីក្រសួងការពារជារុស្ស៊ីបានអួតក្តែងក្តែងថាទ័ពអ៊ុយក្រែនចិត្តអស់ខ្យល់ហើយហើយសូម្បីតែអាវុធទំនើបទំនើបរបស់លោកខាងលិចក៏ទៅមិនរួចជាមួយនឹងអាវុធដែលសល់ពីសម័យសូវៀតរបស់រុស្ស៊ីផងដែរមុនមានសេចក្តីរាយការណ៍អំពីជ័យជំនះរបស់អ៊ុយក្រែនលោកមីតវេដេវសេនាជំនិតរបស់លោកពូទីនបានអះអាងថាទ័ពរុស្ស៊ីក៏កំពុងតែជោគជ័យនៅក្នុងការកំទេចអាវុធលោកខាងលិចផងដែរពេលចោះទៅពិនិត្យមើលកន្លែងដាក់តាំងបង្ហាញគ្រឿងសឹកលោកខាងលិចដែលរុស្ស៊ីរឹបអូសបានពីទ័ពអ៊ុយក្រែននោះដោយឡែកងាកទៅមើលរឿងនាំចេញគ្រាប់ធញ្ញជាតិនៅតាមសមុទ្រខ្មៅវិញលោកប្រធានាធិបតីហ្សេឡែនស្គីបានលើកឡើងការពីថ្ងៃពុធម្សិលមិញថាមានវិធដឹកទំនិញមួយគ្រឿងដំបូងបានចេញដំណើរពីកំពង់ផែនៅក្នុងទីក្រុងអូដេសាទៅហើយដោយប្រើប្រាស់ផ្លូវថ្មីនៅសមុទ្រខ្មៅបើទោះបីជារុស្ស៊ីបានព្រមានថាទ័ពជើងទឹករបស់ខ្លួនអាចនឹងផ្ដោតគោលដៅលើនាវាទាំងឡាយណាដែលឆ្លងកាត់សមុទ្រខ្មៅក៏ដោយក៏អ៊ុយក្រែនមិនខ្លាចរអានោះដែរវិទ្យាស្ថានសិក្សាអំពីសង្គ្រាមនៅថ្ងៃនេះគឺដោយយោងតាមប្រភពមន្ត្រីរបស់ខាងអ៊ុយក្រែនហ្នឹងក៏បានរាយការណ៍ថាកងកម្លាំងអ៊ុយក្រែនហ្នឹងបានធ្វើឲ្យស្ថានភាពហ្នឹងវា stabilizing the situation ហ្នឹងគឺបានន័យថាធ្វើឲ្យស្ថានភាពហ្នឹងវាមានលំនឹងឡើងវិញមែនលំនឹងឡើងវិញនៅតាមបណ្ដោយភាគខាងជើងរបស់ទីក្រុងតំបន់ខាគីវហ្នឹងអញ្ចឹងគឺនៅតាមព្រំដែនជាមួយនឹងរុស្ស៊ីហ្នឹងហើយល្បឿនណាល្បឿននៃប្រតិបត្តិការវិលុករបស់រុស្ស៊ីនៅក្នុងតំបន់នេះគឺបន្តថយចុះតិចទៅណាតិចទៅគឺមិនតត់អស់នៅវិប្រយុទ្ធគ្នាក៏ប៉ុន្តែមិនខ្លាំងដូចប្រហែលថ្ងៃមុនពីត្រឹមថ្ងៃ10ម៉ោងគឺថាដើរចូលតែម្ដងពីព្រោះអីគាត់ចូលនោះចូលតំបន់ដែលខាងអ៊ុយក្រែនគាត់មិនអាចដាក់កម្លាំងការពារបានពីព្រោះវានៅកៀកព្រំដែនពេជ្ររុស្ស៊ីផ្លោងដាក់ទៅពិបាកនឹងតដៃអញ្ចឹងគាត់ដកមកចម្ងាយ2ដង្កាប់គីឡូ3ដង្កាប់គីឡូពីព្រំដែនហើយខ្សែទ្រាមទី2 20គីឡូណោះអញ្ចឹងឥឡូវនៅរុស្ស៊ីគាត់រុលមកដល់ខ្សែទ្រាមហ្នឹងទៅមុខដៃរួចអ៊ុយក្រែនគាត់ទៅបានអញ្ចឹងបើសិនបើតាមលោក NASA Voloshin ដែលជាអ្នកនាំដែលជាលោកវរៈសនីតូហ្នឹងជាអ្នកនាំពាក្យកងកម្លាំងនៅតំបន់ភូមិ Koshitia ហ្នឹងគាត់បានថ្លែងនៅថ្ងៃទី16ហ្នឹង16ឧសភាហ្នឹងថាកងកម្លាំងរបស់អ៊ុយក្រែនហ្នឹងគឺបានធ្វើឲ្យស្ថានភាពហ្នឹងវាមានលំនឹងមួយផ្នែកមួយតាមផ្នែកមួយចំនួននៅក្នុងទិសដៅនៅខាងខាគីវហ្នឹងហើយអញ្ចឹងតំបន់ខ្លះវានៅតំបន់ខ្លះគឺអ៊ុយក្រែនទប់បានហើយរីឯអគ្គសេនាធិការរបស់ខាងអ៊ុយក្រែនវិញ General Staff ណាអគ្គសេនាធិការណាបាទអគ្គសេនាធិការរបស់ខាងអ៊ុយក្រែនវិញក៏បានកត់សម្គាល់ដែរថាកងកម្លាំងរបស់រុស្ស៊ីកងកម្លាំងរបស់អ៊ុយក្រែនមកដល់ពេលនេះគឺបានទប់ទល់មិនឲ្យកងកម្លាំងរបស់រុស្ស៊ីហ្នឹងទម្លុះខ្សែការពាររបស់ខាងអ៊ុយក្រែនបានទេនៅទិសដៅខាង Volchan គឺភូមិ Volchan កន្លែងហ្នឹងខាងរុស្ស៊ីក៏ប្រឹងទម្លុះខ្សែត្រៀមនៅកន្លែងហ្នឹងហើយគឺមិនអាចមកបានទេនៅខាងនោះខាងអ៊ុយក្រែននៅទប់បាននៅខាងតំបន់ហ្នឹងគឺវានៅភាគខាងអេសាននៃទីក្រុងខាគីវហើយគឺមិនឲ្យខាងរុស្ស៊ីឈរជើងនៅកន្លែងហ្នឹងបានទេរីឯអគ្គសេនាធិការខាងទីហ្នឹងក៏បានកត់សម្គាល់ផងដែរថាកងកម្លាំងរបស់អ៊ុយក្រែនក៏បានបង្ខំគឺបានបង្ខំកងកម្លាំងរបស់អ៊ុយក្រែនរុស្ស៊ីហ្នឹងឲ្យបន្ថយល្បឿននៃប្រតិបត្តិការវិលុករបស់ខ្លួននៅតំបន់ភាគខាងជើងទីក្រុងខាគីវភាគខាងជើងទីក្រុងខាគីវណាហើយរីឯលោកធានាធិបតីរបស់ខាងអ៊ុយក្រែនគឺលោក Volodymyr Zelensky លោកក៏បានកត់សម្គាល់ផងដែរថាកងកម្លាំងរបស់អ៊ុយក្រែនគឺនៅបន្តតធ្វើឲ្យ inflict significant losses on Russian forces បានន័យថាធ្វើឲ្យកងកម្លាំងរបស់អ៊ុយក្រែនហ្នឹងខាតបង់ជាច្រើនមកខាត់បងជាច្រើនណាដូចខ្ញុំបាទនិយាយគឺក្បួនតាយើងទៅវាយទៀះគេទប់អាហ្នឹងគឺខូចខាតច្រើនហើយពីព្រោះគេមានព្រៀបទីតាំងជាពិសេសគេនៅឈរលើទីតាំងដែលមានទីលក្ខណៈអំណោយផលច្រើនអញ្ចឹងតាមលោក Zelensky គឺថាពួកខាងរុស្ស៊ីហ្នឹងគាត់ខាត់បងកម្លាំងច្រើនដែរណានៅក្នុងទិសដៅហ្នឹងរីឯលោក Oleg Shinehobov ដែលជាមេបញ្ជាការរដ្ឋបាលយោធារបស់តំបន់ខាគីវហ្នឹងក៏បាននិយាយដែរថាកងកម្លាំងរបស់អ៊ុយក្រែនហ្នឹងបានបញ្ឈប់កងកម្លាំងរបស់រុស្ស៊ីមិនឲ្យរុលទៅមុខទៀតបានទេនៅក្នុងទិសដៅខាងខាគីវហ្នឹងហើយកងកម្លាំងរបស់អ៊ុយក្រែនហ្នឹងក៏បានវាយកបានហេបរីហ្គេន more favorable position គឺខាងកងកម្លាំងរបស់អ៊ុយក្រែនហ្នឹងគឺបានវាយកបានវិញនៅទីតាំងដែលមានលក្ខណៈអំណោយផលក្នុងការប្រយុទ្ធគ្នាអញ្ចឹងគឺពីមុនដកថយឥឡូវគេបានរុលទៅមុខទៅវិញរុស្ស៊ីដកថយវិញណារុស្ស៊ីដកថយវិញអញ្ចឹងក្បួនសឹកវាអញ្ចឹងធម្មតាទេហ្នឹងគឺនៅក្នុងតំបន់មួយចំនួនដែលគេមិនបញ្ជាក់ទេ unspecified areas អញ្ចឹង
បានរុញច្រានទៅវិញខ្លះដែរហើយលោកស៊ីណេហូបោនោះក៏បានបន្ថែមថាកងកម្លាំងរបស់រុស្ស៊ីគឺកំពុងតែផ្ទេទៅហានរេសាវទៅហានបំរុងហ្នឹងទៅតំបន់ហ្នឹងផងដែរដើម្បីព្យាយាមតការប្រយុទ្ធទៀតនៅកន្លែងហ្នឹងរុស្ស៊ីក៏ប្រើតាក់ទិចហ្នឹងឃើញប្រមាណដងហើយពេលណាឲ្យតបស្រួចឲ្យតបស្រួចមកដំបូងឲ្យតបស្រួចចូលមកឲ្យតបស្រួចចូលមកទម្លុះបានប៉ុណ្ណាទៅទល់មុខទៅលែងរួចឈរជើងទប់នៅហ្នឹងឲ្យពួករេសាវមកពួករេសាវហ្នឹងគ្នាអត់ស្អាមានជំនាញប្រយុទ្ធទេជំនាញប្រយុទ្ធប៉ុន្តែគេប្រើមកគឺប្រើតាក់ទិចសម្អោចរោមហ្មងប្រើឲ្យខ្លាំងមកពួកនឹងស្លាប់ច្រើនហើយរុស្ស៊ីក៏ទុកអាតបស្រួចណាអាតបស្រួចហ្នឹងដើម្បីពេលដែលឃើញលេខថាខ្សែត្រៀមរៀងទុនហើយបាត់គាត់បញ្ជូនអាតបស្រួចមកបោះទម្លុះយកតែម្ដងអញ្ចឹងគឺយើងឃើញមិនមែនតែនៅក្នុងសមរភូមិហ្នឹងទេគឺសមរភូមិជាច្រើននៅក្នុងសង្គ្រាមនៅអ៊ុយក្រែនហ្នឹងឃើញរុស្ស៊ីក៏ប្រើតាក់ទិចថាអញ្ចឹងតបស្រួចទម្លុះបើតបស្រួចវាយចូលដល់ទាល់កន្លែងណាដកតបស្រួចបញ្ជូនតបរេសាវមកវិញតបរេសាវដើម្បីឲ្យមកពាត់មកឲ្យវាយតាមធម្មតាឲ្យស្លាប់អីទៅមើលធ្វើម៉េចឲ្យថាទុនដៃខ្សែការពាររៀងទុនបានតបស្រួចមកម្ដងទៀតបុកទម្លុះមកសាទៀតអញ្ចឹងយើងមើលយើងរៀនសូត្រពីគេឃើញយ៉ាងណាណាបាទនឹងគឺមួយដែរហើយនៅក្នុងបទសម្ភាសន៍មួយជាមួយនឹងទូរទស្សន៍ ABC នៅថ្ងៃនេះលោក Zelensky ក៏បានបញ្ជាក់អំពីស្ថានភាពនៅខាងទិសដៅខាគីវនឹងថាឥឡូវនេះវានៅមានលក្ខណៈធ្ងន់ធ្ងរមួយធ្ងន់ធ្ងរហើយគឺថាកងកម្លាំងអ៊ុយក្រែនមិនអាចបាត់បង់ទីក្រុងខាគីវបានទេមិនអាចបានទេអញ្ចឹងទោះបីជាលោក Putin គាត់ថាគាត់នឹងត្រូវយកខាគីវឲ្យបានមួយទៀតក៏ដោយហើយលោក Zelensky បានផ្ដល់ហេតុផលថារុស្ស៊ីនឹងមិនអាចនឹងវាយកបានទីក្រុងខាគីវទេនៅខាគីវ City ប្រសិនបើអ៊ុយក្រែនមានប្រព័ន្ធការពារដែនអាកាសឬក៏ខែលការពារដែនអាកាសប្រភេទប៉ាត្រីយ៉ូតនឹងពីដើមទៀតមកបាទពីសំណុំទៀតមកគឺអាចនឹងដាក់នៅតំបន់ហ្នឹងគឺអាចនឹងការពារបានហើយដូច្នេះមិនអាចបាត់បង់បានទេពីព្រោះអីរុស្ស៊ីគាត់បានប្រើយន្តហោះឆ្លាតកាត់អីហ្នឹងគឺមកទម្លាក់គ្រាប់បែកសម្ដៅទៅលើទីក្រុងខាគីវហ្នឹងហើយដាក់គ្រាប់បែកទៅហោះសំកាំងហ្នឹងទៅច្រើនណាស់ដើម្បីធ្វើយ៉ាងម៉េចឲ្យប្រព័ន្ធការពារដែនអាកាសរបស់ខាងអ៊ុយក្រែននឹងចុះខ្សោយណា Defend and from reason to fly ហើយក៏បានធ្វើឲ្យប្រជាពលរដ្ឋហ្នឹងរត់ចេញពីទីលំនៅកន្លែងក្នុងទីក្រុងឡុងអញ្ចឹងគឺរុស្ស៊ីគាត់ប្រាប់ពេលជាច្រើនសប្ដាហ៍ហើយវាកំទេចកន្លែងហ្នឹងដើម្បីធ្វើឲ្យខ្សោយប្រព័ន្ធការពារដែនអាកាសរបស់ខាងអ៊ុយក្រែនហ្នឹងអញ្ចឹងអ៊ុយក្រែនក៏ចង់ទុនដៃដែរណាអញ្ចឹងបានលោក Zelensky គាត់អំពាវនាវសូមឲ្យបានប្រព័ន្ធការពារដែនអាកាសប្រភេទ Patriot ហ្នឹងចំនួន2ដើមទៀតទៅអាចជួយការពារបានបាទហើយវាអាចនឹងជួយការគាត់ថា Sufficient Air Defense មានប្រព័ន្ធការពារដែនអាកាសគ្រប់គ្រាន់គឺនៅក្នុងទីក្រុងគៀវហ្នឹងនឹងអាចអនុញ្ញាតឲ្យកងកម្លាំងរបស់អ៊ុយក្រែននឹងធ្វើឲ្យទប់ទល់នៅប្រតិបត្តិការខាងអាកាសរបស់ខាងរុស្ស៊ីបានអញ្ចឹងបានន័យថាប្រព័ន្ធការពារដែនអាកាសហ្នឹងវាមិនមែនតែធ្វើតែការពារទេណាបើយន្តហោះមកក្បែរលំមមហ្នឹងគឺវាបាញ់ទៅទម្លាក់ទៅវិញហើយអញ្ចឹងដូច្នេះចង់យន្តហោះហ្នឹងវាមិនហ៊ានមកធ្វើប្រតិបត្តិការគៀកនឹងទេដូច្នេះដើម្បីធ្វើប្រតិបត្តិការបានអានេះគេយកកម្លាំងនេះវិញគេយកកម្លាំងជើងទឹកដែលដាក់នៅកំពង់ផែសមុទ្រនៅឆ្ងាយនៅដូចជានៅសមុទ្រខ្មៅហ្នឹងគឺបាញ់មីស៊ីលពីនឹងមកវិញហ្នឹងវាក៏គាត់បានដែរមីស៊ីលហ្នឹងក៏គាត់បានដែរជាជាងតបអាកាសដែលហោះមកក្បែរហ្នឹងអាចបាញ់ចាំគោដៅច្រើនហើយបានច្រើនអញ្ចឹងដូច្នេះបើសិនជាបានប្រព័ន្ធការពារដែនអាកាសហ្នឹងវាអាចជួយកាត់បន្ថយកម្លាំងអាកាសរបស់ខាងរុស្ស៊ីបានដែរហើយប៉ុន្តែបើសិនជាខាងពួកប្រចាំប្រទេសហ្នឹងអនុញ្ញាតឲ្យអ៊ុយក្រែនហ្នឹងប្រើប្រព័ន្ធហ្នឹងចាប់យន្តហោះរបស់រុស្ស៊ីនៅក្នុងដែនអាកាសរបស់រុស្ស៊ីទៀតបានរត់តែល្អឃើញទេប៉ុន្តែយើងដឹងហើយថាខាងប្រចាំប្រទេសហ្នឹងឲ្យអាវុធតែចងដៃមិនឲ្យធ្វើម៉េចបាញ់ទៅក្នុងទឹកដីរបស់រុស្ស៊ីទេអញ្ចឹងបើសិនជាអនុញ្ញាតគេសេរីហ្វ្រីកង់ទៅបាញ់ចូលក្នុងដែនអាកាសរបស់រុស្ស៊ីបានពេលហ្នឹងរុស្ស៊ីច្បាស់ជាលែងហ៊ានដាក់យន្តហោះហ្នឹងមកក្បែរព្រំដែនទៀតហើយតែដកឆ្ងាយណា